សូមគោរពជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះថ្ងៃអង្គារទី13ខែមេសាឆ្នាំ2021ខ្ញុំបាទសូមលើកយកនៅហោរាសាស្ត្រឆ្នាំទាំង12បានជូនពុកម៉ែបងប្អូនអរគ្នាបាទឆ្នាំជូតនៅថ្ងៃនេះបងប្អូនដែលកើតឆ្នាំជូតគឺរាសីស្រុតចុះហើយដំណើរជីវិតរបស់លោកអ្នកមួយរយៈពេលនេះឃើញថាមានភាពប្រកម្មប្រកុសទាំងការងារទាំងការធ្វើដំណើរទីឆ្ងាយចូលតង់ប្រយ័ត្នឲ្យបានខ្ពស់បំផុតទៅជួបរឿងប្រសើរចំពោះស្ថានភាពស្នេហាបរិសុទ្ធស្រីឃើញថាមានភាពប្រកម្មប្រកុសពាក់មួយយ៉ាងដាក់គ្នាមិនចេះចប់មិនចេះហើយឆ្នាំឆ្លូវរាសីល្អជាមធ្យមទេនៅសប្តាហ៍នេះលោកអ្នកគួរតែធ្វើអ្វីដែលជាប្រយោជន៍ដល់សង្គមគ្រួសារទើបមានភាពសុខដុមរមនាចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាមានភាពទៅមុខយឺតយ៉ាវមែនទែនរីឯស្ថានភាពស្នេហាប្រុសស្រីកំឡោះក្រមុំឃើញថាមានភាពផ្អែមល្ហែមដូចសពមួយដងឆ្នាំខាលរាសីក៏ល្អជាមធ្យមដែរអំឡុងពេលនេះលោកអ្នកជួបបញ្ហាច្រើនបន្តិចដោយសារតែប្រាក់ចំណូលរបស់អ្នកគឺមានបញ្ហាធ្លាក់ចុះច្រើនរីឯស្ថានភាពស្នេហាប្រុសស្រីកំឡោះក្រមុំឃើញថាមានភាពប្រចានគ្នាច្រើនបន្តិចតែពុំជាបញ្ហាអ្វីនោះទេឆ្នាំថោះរាសីល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកចង់ណាត់នរណាម្នាក់ចរចារឿងអ្វីមួយតែងតែផ្ដល់ផលល្អជានិច្ចចំពោះអ្នកចង់ប្រកបមុខរបររកស៊ីជួញដូរឃើញថាមានភាពប្រសើរប៉ុន្តែចូលប្រយ័ត្នចាញ់បោកអ្នកដទៃស្ថានភាពស្នេហាប្រុសស្រីឃើញថាមានភាពផ្អែមល្ហែមដូចសពម្ដងឆ្នាំរោងរាសីល្អជាមធ្យមទេការរស់នៅរបស់លោកអ្នកឃើញថាមានពឹងពាក់អ្នកដទៃឃើញថាទទួលបានផលគូជាទីគាប់ចិត្តផងដែរបើសិនជាយើងចង់ពឹងពាក់អ្នកអាស្រ័យលើរឿងការងារឬមួយរឿងអ្វីមួយនោះស្ថានភាពស្នេហាប្រុសស្រីវិញឃើញថាមានភាពផ្អែមល្ហែមដូចសពមួយដងឆ្នាំម្សាញ់ក៏រាសីល្អជាមធ្យមដែរនៅថ្ងៃនេះតំណែងរបស់លោកអ្នកពឹងពាក់អ្នកដទៃទៅចូលតោងប្រយ័ត្នបន្តិចទើបគ្មានបញ្ហាអាក្រក់ណាមួយកើតមានឡើងអ្នកចង់ប្រកបមុខរបររកស៊ីទូនីដូត្រូវតែចេះអត់ធ្មត់ឲ្យច្រើនបន្តិចទើបទទួលបានផលលោកចាស់ពាក្យចាស់លោកពោលថាតក់ពេញបំពង់ចុងកន្លះរហេតុអញ្ចឹងលោកអ្នកគួរតែមានការកាត់ខំប្រឹងប្រែងបន្តិចទើបទទួលបានផលតបស្នងក៏ជាទីគាប់ចិត្តផងដែរស្ថានភាពស្នេហាប្រុសស្រីទៅប្រុសនិងស្រីឃើញតែមានភាពជឿនលឿនទៅមុខគូសមហើយក៏មានភាពស្រស់ស្រាយប្រពៃដែរឆ្នាំមមីរាសីខ្ពស់ត្រដែតនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកទាំងការងារដំណើរស្នេហាទាំងដំណើរការធ្វើដំណើរទីឆ្ងាយឃើញតែមានភាពល្អប្រសើរដូចសពមួយដងឆ្នាំមមែរាសីស្រុតចុះហើយនៅថ្ងៃនេះការធ្វើដំណើរទីឆ្ងាយនឹងចូលប្រុងប្រយ័ត្នមានឧបទ្ទវហេតុណាមួយដែលនឹកស្មានមិនដល់អ្នកចង់ប្រកបមុខរបររកស៊ីជួញដូរបានផលតិចណាស់បើសិនជាអ្នកចង់រកស៊ីមួយរយៈពេលនេះឃើញតែមានការខាតបង់នឹងច្រើនជាងចំណូលស្ថានភាពស្នេហាប្រុសនិងស្រីប្រុសប្រកែកស្រីប្រកាន់បាទឆ្លោះគ្នាឥតលហែឆ្នាំវោករាសីខ្ពស់ត្រដែតនៅថ្ងៃនេះសត្វស្វាគឺខ្ពស់ត្រដែតតែម្ដងបាទចង់ប្រកបមុខរបររកស៊ីជួញដូរផ្លាស់ប្ដូរការងារនិងទទួលបានសមដោយបំណងអ្នកដែលចង់រកគូសកលគឺអំឡុងពេលនេះគឺល្អខ្លាំងណាស់ឆ្នាំរការាសីស្រុតចុះហើយមន់បាទស្រុតចុះមែនទែននៅថ្ងៃនេះការធ្វើដំណើររបស់លោកអ្នកចូលតោងប្រយ័ត្នបាទចាញ់បោកអ្នកដទៃឬមួយក៏ជួបឧបទ្ទវហេតុណាមួយដែលនឹកស្មានមិនដល់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញបាទកំឡោតខ្លាំងពេកធ្វើឲ្យអ្នកនឹងបាត់បង់ចំណូលក៏ខ្លាំងដែរស្ថានភាពស្នេហាប្រុសស្រីឃើញថាមានភាពប្រច័ណ្ឌចំនួនវិវាទទាស់ទែងគ្នាមិនចេះចប់មិនចេះហើយអាចឈានទៅដល់ផ្លូវបំបែកផងឆ្នាំចរាសីល្អជាមធ្យមទេការធ្វើដំណើរចេញទៅក្រៅផ្ទះរបស់លោកអ្នកជួបប្រយ័ត្នជួបរឿងចាញ់បោកគេបាទទទួលរងដោយប្រការណាមួយអ្នកប្រកបមុខរបររកស៊ីជួញដូរវិញក៏ដូចនោះដែរស្ថានភាពស្នេហាប្រុសនិងស្រីឃើញថាមានភាពប្រច័ណ្ឌដាក់ខ្លួននាំឲ្យកើតរឿងកម្មប្រកុសជាបន្តបន្ទាប់ឆ្នាំកុលរាសីស្រុតចុះហើយនៅថ្ងៃនេះឆ្នាំកុលបាទការធ្វើដំណើរទីឆ្ងាយនឹងចូលប្រយ័ត្នឲ្យមែនទែនអ្នកចង់បោះទុនរកស៊ីអ្វីមួយនឹងក៏ចូលតោងប្រុងប្រយ័ត្នមានបញ្ហាស្ទះរឿងលុយកាក់ឬមួយក៏ចាញ់បោកអ្នកដទៃដោយប្រការណាមួយរីឯស្ថានភាពស្នេហាកំឡោះក្រមុំមានការកម្មរកុសនិងនឿយណាយផ្លូវចិត្តម្ល៉េះហើយលោកអ្នកចូលប្រុងប្រយ័ត្នឲ្យបានខ្ពស់ទៅរឿងទាំងអស់នោះរលាតសាយបាត់ទៅហោរាសាស្ត្រឆ្នាំទាំង12គឺមានតែប៉ុណ្ណេះអរគុណសម្រាប់ការតាមដាននៅទស្សនាវីដេអូនេះបាទសូមអរគុណសូមជម្រាបលា